mai sra em sra mon bach le ki tha so ban san na un kum chue tam ke sambol thom chiet dei don ta jeung te ke mon salanh tuk oy bon na thnom thae mie mei sra nang oy doich salat tram tuk nyu nyum phka ta puon robong un mong meul lang phlek samro ni ri khmae chuop ning gong ne antet dei som ni jey tam trang mong chong skwal un ne snat a hai chuoy phong chuoy phong chuoy phong ni chao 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 luoch beng dong ni jey leng te na un kum toan khang bong sai ស ុំទៅជួមពុកហូបតែសាសងប្រសើរណាស់បើជួបហើយត្រូវគីឡូប៉ាប៉ាអូនគោះឲ្យទុកឲ្យបងអ្នកគោះបន្តមកច្បាស់តែគាត់នឹងមានចិត្តសណ្ដោះអាសូរផ្ដាំជំរាបសួរប៉ាតែបងឈ្មោះអរុបអូយគេអើយអូគេណោសម្រងខ្មែរក៏ល្អម្លេះទេទេពអើយទេពអប្សរមីយាក៏ល្អដូចសម្រងដែរពេលអៀនមកអូនឡើងក្រហមបងអើយទុនខ្លួនដល់ហើយដូចអំសារាគំរនឹងឃើញរដើនបុផាក្លិនឈួលអរារៀនត្បាតពេញចិត្តអេអេអូចិត្តទៅមានទុរៈតែបានប្រទះអូនត្រឹមតែមួយរយៈឲ្យបងជំពាក់អូនលើកដៃឡើងសំពះបាឡានត្រជាអូនមកពុំមានរទេះឲ្យបងជួយផ្ទះអូនដាក់តពូអង្គុយលេងមកក្មួយប្រុសប្រឹងសលឹងមាននាងទៅប្រយ័ត្នឈាមច្មោះញ៉ាំតែមឿនរាល់ថ្ងៃមកនេះសាប់ពហុសម្រស់កូននេះថាកណ្ដាស់ស្អាតជាងនេះឆ្លងអូយគេអើយអូគេណោសម្រងខ្មែរក៏ល្អម្លេះទេទេពអើយទេពអប្សរមីយាក៏ល្អដូចសម្រងដែរពេលអៀនមកអូនឡើងក៏ហោឃើញបងកាន់តែចង់ថ្នាក់ថ្នោរៀងសលូនបងសុំស្រឡាញ់ត្រូវនឹងបងខ្មាសស្អាតថែមសក់ក្រញ៉ាញ់និយាយពីខ្នាញ់សែនខ្នាញ់នួនល្អចាប់ចំណោចិត្តចង់មានចំណងស្នេហ៍ស្នងតើអូនពិតយ៉ាងណាថាតើអូនពិតយ៉ាងណាបងសុំធ្វើសង្សារវាពិតជាកំរោបើមកជួបស្រីល្អដូចជារូបអ្នកស្នងដូចគេណោធ្វើឲ្យបងខ្វះកោសានសំចាំតើប៉ាបានលំតែខ្លៃអូនចាប់ទាំងឃើញអូនរួមសិក្សាមិនមែនជាព្រានារីគ្រាន់តែចង់ស្គាល់ទាំងកំ plong plong ហើយមកក្រុមក្បាច់ខ្មែរសំរេងទៀនណាទេជីដាឆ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 ារាមុំបងអើយវៃក្រមុំបងអើយកំ plong plong ហើយមកក្រុមក្បាច់ខ្មែរសំរេងទៀនណាទេជីដាឆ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 ារាមុំ